ទាំងអស់គ្នាពិតជាសំណាងខ្លាំងមែនតើដែលបានអូសឃើញនៅវីដេអូមួយនេះព្រោះថានេះគឺជា channel ថ្មីថ្មីស្រឡាំងតែម្ដងទឹកតកោះកេះហើយ channel ចាស់របស់យើងគឺត្រូវបានខូចបាត់ហើយយើងសម្រាប់គ្នាយើងអ្នកនៅក្នុង Telegram group គឺពួកគាត់ដឹងហើយថា channel ចាស់បានខូចប៉ុន្តែសម្រាប់គ្នាយើងអ្នកនៅក្នុង YouTube គឺអត់ដឹងទេបើក YouTube មកចង់មើលវីដេអូពី Master Club បាត់ channel បាត់គឺអត់ឃើញទេអញ្ចឹងថ្ងៃនេះគឺជា channel ថ្មីគ្នាយើងអាច subscribe បានប៉ុន្តែជប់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 មិនទាន់អាច subscribe សម្រាប់គ្នាយើងអ្នកដែលអត់ទាន់ស្គាល់ server Master Club មិនបាច់ subscribe ទេព្រោះថានៅក្នុង channel នេះខ្ញុំផុសតែពី Master Club តែមួយមុខគត់អញ្ចឹង Master Club ឬមួយក៏ Master Club Network គឺជា server ខ្មែរនៅក្នុងនេះគឺមានខ្មែរលេងច្រើនមែនទែន average ឬមួយក៏ជាប្រជុំឥឡូវនេះមនុស្សលេងគឺ700នាក់800នាក់ឬមួយក៏900នាក់ហើយដែលគោលដៅរបស់យើងគឺធ្វើឲ្យវាឡើងដល់1000នាក់គឺ1000នាក់លេង online ក្នុងពេលតែមួយហើយចង់បញ្ជាក់ថានេះគឺជា server កូនខ្មែរសុទ្ធសាធតែម្ដងហើយមិនមែនមានតែខ្មែរលេងទេគឺជនជាតិបរទេសដែលនៅក្នុងអាស៊ីរបស់យើងគឺតែងតែមកលេងនៅក្នុង server នេះជាច្រើនអ្នកតែម្ដងហើយបើនិយាយថាប្រទេសណាខ្លះគឺខ្ញុំរៀបរាប់អត់អស់ទេអ្នកដែលធ្លាប់លេងគឺគាត់ដឹងហើយអញ្ចឹងបើសិនជាទាំងអស់គ្នាស្រឡាញ់ server របស់ពួកយើងហើយចង់ចូលមកលេងមួយពួកយើងដែរអាច subscribe នៅ channel នេះបានហើយព្រោះថាវីដេអូ tutorial ផ្សេងផ្សេងវីដេអូបរៀនអ្នកទាំងអស់គ្នាលេងផ្សេងផ្សេងនិង announcement ប្រកាសនៅព័ត៌មានផ្សេងផ្សេងហ្នឹងគឺខ្ញុំតែងតែផុសនៅក្នុង channel មួយនេះអញ្ចឹងបើស្រឡាញ់ server ចូលចិត្ត server ឬមួយក៏គ្រប់គ្រងទៅលើ Minecraft កម្ពុជាយើងអាច subscribe channel នេះបានអរគុណជួបគ្នានៅវីដេអូក្រោយ។